ខ្ញុំសូមអញ្ជើញអាដាមភៅសំភីចាជំរាបជូនទូទាំងទស្សនិកជនឲ្យបានជ្រាបអំពីដោយសង្ខេបអំពីរចនាសម្ព័ន្ធរបស់អាយកាហើយនឹងទំនាក់ទំនងរបស់ស្ថាប័ននេះចាសូមអញ្ជើញសូមថ្លែងអំណរគុណបាទលោកស្រីពិធីការនេះដូចបានលោកស្រីបានលើកមាញ់មិញគឺស្ថាប័នអាយកាគឺមានតួនាទីសំខាន់ណាស់នៅក្នុងរឿងក្តីព្រហ្មទណ្ឌហើយតាមរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងគាត់ជាម្ចាស់បណ្ដឹងអាជ្ញាមានតែអង្គការអាយកាទេដែលមានសិទ្ធិធ្វើបណ្ដឹងអាជ្ញាហើយស្ថាប័នអាយកានេះគឺយើងយល់ហើយគឺសំដៅស្ថាប័នហើយចំណែកអ្នកដែលធ្វើការនៅក្នុងស្ថាប័ននេះមន្ត្រីដែលធ្វើការនៅក្នុងស្ថាប័ននេះគឺយើងចែកទៅតាមឋានៈដែលបាននៅអមសាលាជំរះក្តីនីមួយៗនៅគ្រប់គេថាសាលាជំរះក្តីនីមួយៗមានស្ថាប័នអាយកាមួយនៅអមសាលាជំរះក្តីនឹងហើយដែលមានគោលដៅជាសំខាន់គឺក្នុងដំណើរការរឿងក្តីព្រហ្មទណ្ឌចោទប្រកាន់ជាបទព្រហ្មទណ្ឌនិងស្នើសុំឲ្យតុលាការអនុវត្តនៅទោសព្រហ្មទណ្ឌទៅលើជនល្មើសតំណាងគេហៅថាស្ថាប័នអាយកានៅអមតុលាការកំពូលហៅថាមហាអាយកាអមតុលាការកំពូលហើយមហាអាយកាអមតុលាការកំពូលនេះគឺដឹកនាំដោយអគ្គព្រះរាជអាជ្ញាអមតុលាការកំពូលនិងមានអគ្គព្រះអាជ្ញារងអមតុលាការកំពូលមួយចំនួនជាជំនួយការនិងមានព្រះអាជ្ញាព្រមទាំងក្របខ័ណ្ឌនៃការប្រព្រឹត្តទៅផ្នែករដ្ឋបាលមានកាលាបញ្ជីខាងមហាអាយកាអមតុលាការកំពូលជាជំនួយការហើយស្ថាប័នអាយកានៅអមសាលាតគឺហៅថាមហាអាយកាអមសាលាតដែលដឹកនាំដោយអគ្គព្រះអាជ្ញាអមសាលាតនិងមានអគ្គព្រះអាជ្ញារងមួយចំនួននិងព្រះរាជអាជ្ញាមួយចំនួនព្រមទាំងមន្ត្រីហៅថាផ្នែករដ្ឋបាលនិងលេខាធិការដ្ឋានជាទូទៅគឺក្រឡាបញ្ជីនៅអមសាលាដំបងគឺហៅថាអាយកាអមសាលាដំបងដែលដឹកនាំដោយព្រះរាជអាជ្ញានិងមានព្រះអាជ្ញារងមួយចំនួនជាជំនួយហើយនឹងមន្ត្រីក្រឡាបញ្ជីមួយចំនួនតាមការចាំបាច់ដូច្នេះនេះជារចនាសម្ព័ន្ធនៃអង្គការចាត់តាំងរបស់អាយកាហើយជាគោលការណ៍តាមច្បាប់ស្តីសេចក្តីព្រាងច្បាប់ស្តីពីលក្ខន្តិកៈនៃចក្រមនិងព្រះញ្ញាដែលក្រសួងបានធ្វើឲ្យបានបញ្ជូនទៅទីស្តីការគណៈរដ្ឋមន្ត្រីជាគោលការណ៍គឺព្រះរាជអាជ្ញាឬត្រូវបានចាត់តាំងឲ្យបម្រើនៅសាលាអមសាលាក្តីនីមួយៗនឹងសម្រាប់រយៈពេល3ឆ្នាំហើយអាចទៅរត់ទេផ្លាស់ទៅកន្លែងផ្សេងទៀតតាមការសម្រេចរបស់ឧត្តមកំសាន្តនៃអង្គចក្រមនេះជាគោលការណ៍ផ្នែកខាងចក្រមអាសនៈក៏ដូចគ្នាដែរហើយក្នុងទំនាក់ទំនងការងារជាពិសេសគោលការណ៍នៃការរចនាសម្ព័ន្ធនិងទំនាក់ទំនងការងាររបស់ចក្រមអាយកាដែលយើងហៅជាភាសាសាមញ្ញហៅថាគេស្គាល់ថាជាចក្រមឈរនោះគឺត្រូវគោរពនៅគោលការណ៍មួយចំនួនសំខាន់ជាពិសេសគឺគោលការណ៍ទី1គេហៅថាគោលការណ៍ឋានានុក្រមឬគោលការណ៍ឯកភាពនៃអង្គការអាយកាមានន័យថាព្រះរាជអាជ្ញារងនៅអមសាលាដំបងមួយធ្វើការក្រមការទទួលខុសត្រូវនឹងការណែនាំរបស់ព្រះអាជ្ញាហើយព្រះអាជ្ញាបាទគឺមានសិទ្ធិណែនាំនិងបញ្ជាទៅដល់ព្រះអាជ្ញារងទាំងអស់ហើយនៅសាលាតអគ្គព្រះអាជ្ញាអមសាលាតគឺជាអំណាចគេហៅឋានានុក្រមទៅលើព្រះអាជ្ញាដែលធ្វើការនៅសាលាតហើយក្រៅពីនេះទៀតនៅក្របខ័ណ្ឌនៃដំណើរការរឿងក្តីព្រហ្មទណ្ឌគឺគេហៅថាត្រូវព្រះរាជអាជ្ញាទាំងអស់ត្រូវគោរពអធិបញ្ជារបស់គេហៅថាឋានានុក្រមរបស់ខ្លួនបានន័យថាព្រះអាជ្ញារងត្រូវគោរពបញ្ជារបស់ព្រះអាជ្ញាត្រូវគោរពបញ្ជារបស់អគ្គព្រះអាជ្ញាអមសាលាតឬរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពដែលក្នុងករណីនេះរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពអាចធ្វើអធិបញ្ជាទៅដល់អគ្គព្រះអាជ្ញាអមសាលាតឬក៏ព្រះអាជ្ញាអមសាលាដំបងចំពោះបណ្ដឹងឬក៏បទល្មើសដែលខ្លួនបានដឹងហើយបង្ហាញបញ្ជាអំពីការតាសេចក្តីសន្និដ្ឋានដែលខ្លួនយល់ឃើញថាការគួរក្នុងគោលការណ៍នៃឋានានុក្រមនេះដែរគឺដោយខ្ញុំបានលើកអំបញ្ញមិញគឺព្រះរាជអាជ្ញាត្រូវគោរពនៅគេហៅថាគោលការណ៍ឋានានុក្រមអធិបញ្ជារបស់ថ្នាក់លើប៉ុន្តែនៅពេលសវនាការគឺព្រះរាជអាជ្ញាមានគេហៅថាសេរីភាពខាងយោបល់របស់ខ្លួនបានន័យថាបណ្ដឹងដោយផ្ទាល់មាត់នៅពេលសវនាការគាត់អាចធ្វើការសន្និដ្ឋានដោយផ្ទាល់មាត់តាមការដែលយល់ឃើញទៅតាមសម្បញ្ញៈរបស់ខ្លួនហើយបណ្ដឹងដោយផ្ទាល់មាត់នេះដែលគេហៅថាអាចផ្ទុយនឹងអធិបញ្ជារបស់ថ្នាក់លើ
mình ai chỉ mù than đầm bầy thôi cả chót và can khẳng bắt ở đây bỏ quạt tê để dương hào thà côn ca pizza bà rang muối cái hào thà la parole elip là plim excel để không vàวัติศาสตร์ในการเรียบจอมไอการยื่นตั้งปีสมัยสังคมเรียนยมปีภาษาไม่ยาวทางกลกาสำหรับเพลย์เนี่ยปากกาเชียเตียไซสมได้ดาวเสรีบันทิท่าขนมในการสนับทานจอดประกันบอกกอดเตาแต่กรบอธิบัญชีบอกธนาเลยเบอร์รถมันไตรกระทรวงยุติทั่วหรือก็แกะเปลี่ยนยาออมตลาดโตบัญชีกอดจอดประกันปีบัดเมืองนามุ้ยกอดเตาแต่จอดประกันจะได้คาดขนมในการสันทานบอกกอดปันแต่โนเปลเศร้าหนากากอดอ้ายบางให้เนื้อซ้ำไปเนี้ยเนื้อกาหยกบอลบอกกอดได้ยกเคยท้าเวียตามกาหยกเคยบอกล้วนนี่เสียโกลกาสำคัญมุ้ยในโครงการเรียบจอมองการไอกาได้ข้อปีจากกรมอาสนะได้โลกไอกรีดให้โกลกาที่ปีคือโกลกาท้าเพียบมันอาจจะใจดัดขึ้นในองการไอกาโกลกานี่ก็บานกำหนดพองได้ในขนมก็โดยเฉพาะขนมสเดย์เพียงฉบับสเดย์ปีและคันกะจากกรมหนึ่งเพียงเนี้ยบานในท่านกขนมกาผมเป็นมุกเงียบอกล้วนเพื่อให้เรียนยานะบานในไทยยังยิ่งเชื่อสมัยจากกรมไอกาอาจจมูกนู้ขึ้นเนี้ยบ้านเจนในบานในท่าขนมเรื่องก็ได้มวยกับปงซาวนาคาจะปีจับดำตะบงเปรียญากอดโจถวยกาสันทันมาตัวมอกอดไอออยเปรียญาร้องบรรทอเนี่ยพลักโดเนี่ยจะนิดบ่านี่คือจะโกลกาไอเพียบในองค์การไอกาเฮ้ยเจนปีโกลกาเพียบไอมันใจได้ขึ้นเฮ้ยบานในท่าเจ้าเปรียญาคือเต้าตัวตูเขาเต้ารุ่มขึ้นเปรียญาร้องออมสลากไอตัวตูเขาเต้ารุ่มขึ้นบานในท่าเบอร์เปรียญาถวยเขาเปรียญารองทัวเขาคือเปรียญาได้เจเมธนานกรมนั่งเต้าแต่ตัวเขาเต้าจมพูธนานกรมธนาเลิศบอกกอดเฮ้ยมีนโกลกามวยทิศได้เจโกลกาสำคัญแตะตรงดอลการัชนาสัมปอนหนึ่งองการจัดตั้งก็โดยจีตำแหน่งทำนองกาเงียระเวียงสถาบันไอกาจมวยดังคังตุลากาได้ยังหาทาจากกรมอาสนะคือเจโกลกาโดยบางกำหนดนงฉบับยังแต่ด้องคือตุลากามันแก่ทาขมิ้นอำนาจตรุษเป็นเนตเลยจากกรมไอกาเตจากกรมไอกาขมิ้นแก้วท้ามันทัดโนจำโนอมบ่ตลาดกาได้ครูนออมเตสลาจำแรกได้ครูนออมเตเฮ้ยในคางจากกรมอาสนะนักหรือกอบปะเทียนตลาดกานักก็มันอ้ายแก้วท้าถวยกาได้บรรทุกตัวดอลกาจอดประกันตัวดอลแก้วท้าสกัมเพียบกาเงียบบ่ไอกาบานเตแต่หนกนงกัดในคลาได้ไอกาแก้วท้าถวยเขาได้เมื่อเราเคยท้าทวนเขาจากกรมอาสนะสิบเซเทียนตลาดกานั่งไอแกท้าทัวการีกาเตาถนัดเลยปันแต่ไอทัวการแสดงบรรทุกต่อบานเตบานนี้จีโกลกาสำคัญหนึ่งราชนาสัมปอนหรือบ่องการไอกาบานខ្ញុំសូមអនុញ្ញាតបន្ថែមជូន